ួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបគូនចានណាអញ្ចឹងយើងមើលទាំងអស់គ្នាយកម៉ាស្ការ៉ាពណ៌ខ្មៅខ្ញុំទៅនិយាយតែខ្ញុំគូពណ៌ខ្មៅដើម្បីស្រួលមើលហ្មងយើងយកត្រេខាងក្រោមឲ្យត្រង់អញ្ចឹងណាសញ្ញាគូឲ្យត្រង់អញ្ចឹងណាដល់ពេលហើយយើងភ្ជាប់ខាងលើជាប់ចឹងឃើញហ៎នេះយើងចាប់សុំវាខាងនោះយើងស្អាតវាថ្នមថ្នមឲ្យចឹងហៀងចាំថ្នមថ្នមចឹងមកពេលទៅហៀងគូតាមខ្ញុំរបៀបចឹងសួរថាងាយខុសទេដល់មកមកទេតែហ្នឹងតែហៀងចាំតិចមកយើងសិតគួរឲ្យម៉ត់ចឹងមកណាហើយយើងយកចុងកាកូលខ្មែរដៃអាកន្លែងនេះណាយើងយកមកបោះបោះវាដើម្បីឲ្យស្អាតនេះយើងដាក់ណាថាយើងចិត្តវាស្អាតហើយយើងផាត់ផែនទៅទៀតនេះយឺរំចាំយើងគូចេញមកគឺមុតស្អាតតែបន្តមកយើងយកម៉ាស្ការ៉ាដែលថាយើងសម្រាប់ម៉ាស្ការ៉ាសម្រាប់យើងសិតក្រុមផ្នែកហ្នឹងយើងយកមកសិតមានអាពុកខ្ញុំពីខ្លួនស្បោមានខ្លួនខ្ញុំទៅអានេះមានធ្វើនេះនេះខ្ញុំទិញម៉ាស្ការ៉ារបស់ Pharmacy គឺខ្ញុំចំណាញ់ត្រង់ថាវាមានប្រើសម្រាប់សិនចាមទៀតគេឲ្យសិនចាមបានសិនចឹងឲ្យពេញធម្មជាតិហ្នឹងឯងសត្វតើមានអារម្មណ៍ហាងចាមក៏អត់មានទេតែសត្វតើគឺដូចមានហោមចាមអញ្ចឹងហ្នឹងឯងសត្វឯស្នាមហ្នឹងតើសាយដូចយើងចង់បានត្រាស់ឬក៏ស្ដាងអញ្ចឹងទៅអកូន